rồi nhưng chắc là thắp mua chui thì đấy xiên sồn xiên xôi này hay u nhóm sau cùng nát nơi con rồi nó trà ăn nhiều phun ở sòng này trà hay u ấy thì có một bôi thì đấy bên bẹt bà bẹt nằm nơi nào nơi khung dân nơi không biết là cột phơi ca nó không bẹt ក្នុងដុលផងឯកជនផង ok chẳngពួកខ្ញុំចង់សួរគូបន្តិចតាក់ទងនឹងការទុកចិត្តគ្នារវាងគ្នានៅក្នុងភូមិនៃពូរស់នៅហ្នឹងថាគេនិយាយថាគេទុកចិត្តគ្នាមិនដែរមិនដែរចឹង ក្នុងភូមិយើងវាពិបាកណាស់រឿងទុកចិត្តគ្នាណាសូម្បីតែបងប្អូនក៏វាមិនបើនិយាយត្រង់បងប្អូនក៏វាមិនសូវថាត្រង់នឹងគ្នាដែរឥឡូវនោះសុខសុខភូមិយើងវាដូចថាឥឡូវវាតាមនេះទៅតាមគាត់ទៅណារស់នឹងបានណាមិនរស់តាមដំណើរអូខេ អ្នកភូមិជុំវិញនឹង បាទ ហើយតែពូអត់ដែលមានបទពិសោធន៍អីតាក់ទងនឹងរឿងនេះហើយ រឿង ទុកចិត្តគ្នាអញ្ចឹង រឿងទុកចិត្តគ្នាអាហ្នឹងវាជាថាបងប្អូនយើងទុកចិត្តគ្នាវាថាអ្នកក្រៅអញ្ចឹងចិត្តខាងអីជាទុកចិត្តបានខ្លះវាថាត្រូវមកឆ្ងាយតិចវាមកនៅផ្ទះឆ្ងាយគ្នាតិចវាបាក់ជឿបាក់ទុកចិត្តគ្នាណា ចូលឧទាហរណ៍ថាពូដែលទុកចិត្តមនុស្សណាម្នាក់នៅពេលដែលគេចុះមកអញ្ចឹងហើយគេចង់និយាយថាគេឲ្យពូជ័យលុយតើពូអាចទុកចិត្តគេមានខ្ចីគេអត់ ចំពោះខ្ញុំអត់ដែរហ៊ានខ្ចីណាទេ អត់ អត់ហ៊ានវាខ្ចីរបស់គេដល់មានរបស់ខ្លួនឯងពឹងមិនអាចខ្ចីបានហើយយើងវាមិនឡើយខ្វះខាតអីដល់អញ្ចឹងវារឿងខ្ចីគេដូចវាមិនងាយ ហើយចុះបើនិយាយពីការជួយគ្នាវិញមិនដែរនៅក្នុងសង្គមហ្នឹង ជួយរឿងជួយនេះវាតាមបុគ្គលខ្លះគេជួយចិត្តជួយគេទៅតាមបុគ្គលខ្លះវាដូចថាធម្មតារបស់គេដូចថាដូចតែយើងចិត្តខាងហ្នឹងខ្វះខាតលុយកាក់ហ្នឹងយើងជួយបានប៉ុន្តែយើងទៅយកវិញទៅទេគេវិញវាមិនបាន ជួយដែរប៉ងពាក់រឿងពេលដែលពូទៅណាឆ្ងាយអញ្ចឹងហើយប៉ងពាក់ឲ្យគាត់ជួយមើលផ្ទះជួយមើលកូនមើលគោមើលអីចឹងណាដែរ រឿងគោយើងអត់មិនដែរចាំគោបងអត់មានចាំគោបើរឿងផ្ទះផ្ញើបានចិត្តខាងអីយើងផ្ញើគេគាត់ជួយមើលជួយអីណាមហោអីប្រាប់គេផងអញ្ចឹងទៅបាន ពូដែរធ្លាប់ឮពាក្យស្លោកខ្មែរដែរធ្លាប់ដឹងពាក្យស្លោកខ្មែរ ពាក្យស្លោកខ្មែរច្រើនមិនដឹង ចាខ្លាប៉ងព្រៃព្រៃប៉ងខ្លា នៅនឹងអត់ដែរឮដែរ អត់ដែរឮផង បាទ ចាអត់អីទេគាត់ថាខ្ញុំគាត់ចង់ដឹងថាជាពូគាត់ឮអញ្ចឹងណា បាទ ចាហើយចឹងនិយាយថាក្នុងសង្គមហ្នឹងមនុស្សទុកចិត្តគ្នាគាត់និយាយថាពេលដែលឃើញពួកយើងមកហើយចង់សម្ដៅទៅជាគ្នាអ្នកផ្ទះនៅក្នុងសង្គមហ្នឹងមិនដែរ បើថាឃើញអ្នកក្រៅមកអាហ្នឹងដូចថាធម្មតាដែរបើថាចូលចំផ្ទះចំអីហ្នឹងគេចេះទទួលគេអីហ្នឹងធម្មតាដូចទូទៅដែរវាមានទេបើថាបើអ្នកឆ្ងាយមកដើរអញ្ចឹងយើងមិនដឹងគេធ្វើអីមកធ្វើអីយើងមិនដែលយើងមានតែខាងអង្គការអីចឹងយើងក៏អត់ដឹងអត់ថៃណាមួយវាមិនចេះភាសាគេតែអញ្ចឹងវាពិបាកនឹងសួរ សង្គមហ្នឹងដូចថាឃើញគ្នាអញញឹមមកគ្នា ហ្នឹងធម្មតាឃើញចេះថាសើចដាក់គ្នានិយាយហៅគ្នាវេះវោបានដូចខ្ញុំជិះចាក់ថ្នាំអញ្ចឹងទៅឃើញនៅចេះតាមភូមិណានេះគេជួបគេសើចគេញឹមដាក់ទៅសួរតាណាតាណីអញ្ចឹង តែពូគិតថាវាមានតម្លៃសំខាន់ណាស់ត្រូវអត់នៅពេលដែលសង្គមយើងឬក៏ប្រទេសខ្មែរយើងទាំងមូលផ្ដោតសំខាន់ទៅលើការទុកចិត្តគ្នាការប្រសើរចិត្តគ្នាឬក៏ការជួយគ្នាទៅវិញទៅមកពូគិតថាមិនដែរ រឿងការជួយខាងគេមកជួយក៏យើងជួយខ្លួនយើង យើងគិតពី3ចំណុចហ្នឹងសម្រាប់នៅក្នុងសង្គមហើយនឹងទូទាំងប្រទេសខ្មែរទាំងអស់ រឿងទូទាំងវាល្អហើយបើបានជួយយើងបានទាំងអស់គ្នាវាល្អហើយបាទប៉ុន្តែវាស្រុកខ្មែរយើងដូចមិនងាយដូចស្រុកគេទេ វានៅតែ តាមទស្សនៈពូគិតចឹងវិញ បាទព្រោះវានៅស្រុកខ្មែរយើងវាដូចថាវាពិបាកនឹងជួយគ្នាណាព្រោះវាច្រើនអ្នកមានវាជិះជាន់អ្នកក្រអញ្ចឹងហើយដល់អញ្ចឹងវាមិនងាយបើថាអ្នកមានមិនធ្វើបានមុនឲ្យអ្នកក្រទៅណប់គេដូចថាអ្នកក្រទៅសុំគេទៅអែបអបគេហើយដល់អញ្ចឹងវាអ្នកក្រដូច
cro men phần còn mình hen đa từ lục loan từ chay từ sông từ cái bài từ nọ kia đấy mình cro từ lối bên là chất về mình cro đấy bà hay vượt tha trong đôi tha chui trong đặt tươn khe trong về tầm khăn nhẹ miên muốn về nhẹ miên là cái thư hay thư băng thư pơi đại giới bây giờ mình đang tha từ xong bây là tiạc cái miếng từ lên tiạc cái này hen từ lên không mày ta thầm rẽ tét đấy xong bây giờ tiạc cái mới lon đã buôn về làm tiạc là hiện thu thế còn mình nghe châu đấy ọt nghe châu này vừa tha nè cái đó được cái này nó kia ở hay ao được cái này đó chốt chè chốt phắc hao phắc chốt vậy lên chẳng ta mình đôi nhận men cái mò chinh mà chốt dân vậy lên người dân nè ọt nghe bà còn